បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីការបាញ់ABC ទៅគូនក្រុមរបស់យើងដើម្បីឲ្យពួកគាត់បានអាប់ក្រេតអាខោនទៅជាអាខោនប៊ីសនេសដើម្បីរកលុយបានគុណពីអញ្ចឹងបងប្អូនចូលមកកន្លែងនេះក៏បានចូលកន្លែងរុករឡានេះឬក៏បងប្អូនចូលមកកន្លែងត្រេបៃប៉ុន្តែជាជម្រើសគឺយើងចូលមកកន្លែងរុករឡានេះមកអូខេបន្ទាប់ពីបងប្អូនធ្វើការចូលមកកន្លែងហ្នឹងហើយ គឺបងប្អូនអាចជ្រើសកន្លែងនេះបានចុចកន្លែងញ៉ាបាល់គោនេះមកតោះមកយើងចូលកន្លែង ABC ដោយសារតែABC របស់ខ្ញុំមាន1625 ABC ហើយអញ្ចឹងដោយសារតែគាត់ក្រុមរបស់ខ្ញុំគាត់ខ្វះលុយសម្រាប់អាប់ក្រេតអខោនគឺខ្ញុំបាញ់ឲ្យគាត់អញ្ចឹងកន្លែងនេះគឺយើងដាក់ ID របស់គាត់មកអូខេឥឡូវកន្លែងហ្នឹងគឺយើងចូលមកមើល ID របស់គាត់គឺមាន 133 ហើយនឹង 990 អញ្ចឹងយើងយកជាមួយសេមក 133 ហើយ 990 អញ្ចឹងគឺយើងយកលេខប៉ុណ្ណឹងទេយើងមើលមើលថាត្រូវអត់ 133 990 អញ្ចឹងគឺកន្លែងនេះគឺយើងដាក់ ABC របស់យើងមក មាន 1500 ABC ស្មើនឹង 15 ដុល្លារ អញ្ចឹងហើយគឺកន្លែងនេះគឺ លេខ កូដ SPV នេះគឺយើងយកលេខ 3 ខ្ទង់ចុងក្រោយ នេះ 3 ខ្ទង់ចុងក្រោយគាត់ហ្នឹង គឺមាន 930 តមកគឺយើងសរសេរនៅកន្លែងនេះមក 900 អូខេឥឡូវយើងសរសេរហើយអស់ហើយ 930 បន្តមកគឺយើងចុច transfer នេះតម្ដង transfer អូខេឥឡូវគឺកន្លែងនេះគឺគេឲ្យយើងមើលឃើញតិន័យនេះគឺយើងផ្ញើទៅឲ្យតាណា មាន លេខ កូដ ប៉ុណ្ណេះហើយឈ្មោះគាត់ប៉ុណ្ណឹងត្រូវអត់ អញ្ចឹងកន្លែងនេះគឺយើងដាក់ លេខ កូដ pin របស់យើង 4 ខ្ទង់របស់យើងមក ខ្ញុំសុំលាក់ឡើងហ្នឹង អូខេឥឡូវចេញសកម្មភាព ដាក់ action is complete ហើយ អញ្ចឹងការផ្ទេររបស់យើងគឺបានជោគជ័យហើយ អញ្ចឹងចំពោះ video មួយនេះគឺសូមបញ្ចប់ប៉ុណ្ណេះ សូមបងប្អូនជួយចុច subscribe នៅ channel របស់ខ្ញុំ វារិះអស់វិសាដើម្បីទទួលបាននៅ video update ថ្មីៗមុនគេសូមអរគុណ